ក្រុមហ៊ុន Royal Group កោះរុងនិងក្រុមហ៊ុន Sino Hydro បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសាងសង់ផ្លូវបេតុងប្រវែង70គីឡូម៉ែត្រទទឹង8ម៉ែត្រនៅលើតំបន់អភិវឌ្ឍកោះរុងក្រុងកោះរុងខេត្តព្រះសីហនុក្រុមទុនវិនិយោគ35លានដុល្លារពិធីចុះហត្ថលេខានេះធ្វើឡើងរវាងក្រុមហ៊ុន Royal Group កោះរុង Development Company របស់អ្នកឧកញ៉ាគិតមេងនិងក្រុមហ៊ុន Sino Hydro Construction Co Ltd ក្រុមអធិបតីភាពលោកគួយចម្រើនអភិបាលខេត្តព្រះសីហនុនៅសន្តាគារ Wood Deck of Library Hotel and Resort ស្ថិតនៅក្នុងភូមិមួយសង្កាត់លេខ3ក្រុងព្រះសីហនុនៅព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2020នេះលោកគួយចម្រើនអភិបាលខេត្តព្រះសីហនុបានថ្លែងថាការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសាងសង់ផ្លូវបេតុងប្រវែង70គីឡូម៉ែត្រនៅថ្ងៃនេះរវាងក្រុមហ៊ុន Royal Group កោះរុង Development Company និងក្រុមហ៊ុន Sino Hydro Construction នឹងចូលរួមចំណែកអភិវឌ្ឍកោះរុងដើម្បីបង្កើនភាពទាក់ទាញបន្ថែមទៀតលោកបានថ្លែងថាក្រុមហ៊ុន Sino Hydro Construction នឹងត្រូវការបទពិសោធន៍ពីរដ្ឋបាលខេត្តដែលសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅលើក្រុងព្រះសីហនុដើម្បីជំរុញការសាងសង់ផ្លូវនៅលើកោះរុងហើយការសាងសង់ផ្លូវបេតុងប្រវែង70គីឡូម៉ែត្រនឹងចំណាយពេល16ខែដើម្បីបញ្ចប់លោកបានបន្តថាយើងខ្ញុំជាមួយនឹងមន្ត្រីជំនាញនិងអង្គភាពពាក់ព័ន្ធត្រៀមខ្លួនដើម្បីផ្ដល់កិច្ចសហការទាំងបច្ចេកទេសនិងកិច្ចសម្រួលដើម្បីឲ្យក្រុមហ៊ុនទាំងពីរបើកដំណើរការអនុវត្តនៅសកម្មភាពរបស់ខ្លួនឲ្យបានជោគជ័យទៅតាមពេលវេលាដែលបានកំណត់លោកបានឲ្យដឹងទៀតថាយើងខ្ញុំពិតជាចង់ឃើញសមិទ្ធផលនេះកើតឡើងក្នុងរយៈពេល16ខែទៀតនៅលើកោះរុងរបស់យើងហើយសកម្មភាពកសាងនេះក៏នឹងបានចូលរួមចំណែកផ្ដល់ការងារដល់កម្មករអ្នកបច្ចេកទេសនិងវិស្វករនៅទីនោះយ៉ាងច្រើនអ្នកផងដែរលោកថាខ្ញុំជឿជាក់ថាដើម្បីបម្រើការអភិវឌ្ឍនៅលើកោះរុងយើងពិតជាមានសេចក្តីត្រូវការអភិវឌ្ឍធំធេងជាជាងនេះបន្ថែមទៀតដើម្បីសុខភាពនៅលើកោះរុងនេះលោកខៀងភិរមអ្នកនាំពាក្យរដ្ឋបាលខេត្តព្រះសីហនុបានប្រាប់គេហទំព័រប្រពៃណីអាស៊ីកាលពីសប្តាហ៍មុននេះថាអភិបាលខេត្តព្រះសីហនុលោកគួយចម្រើននិងក្រុមហ៊ុន Royal Group រួមជាមួយអភិបាលក្រុងកោះរុងមន្ទីរអង្គភាពពាក់ព័ន្ធបានបើកកិច្ចប្រជុំពិភាក្សាពីវិវត្តភាពនៃការអភិវឌ្ឍកោះរុងលោកបន្តថាក្រុមហ៊ុនបានចុះហត្ថលេខាលើកិច្ចសន្យាជួលតាំងពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2008និងក្រុមហ៊ុនប្រឹក្សាអភិវឌ្ឍកម្ពុជាបានប្រកល់កោះរុងជាផ្លូវការនៅថ្ងៃទី3ខែតុលាឆ្នាំ2008ដើម្បីធ្វើការអភិវឌ្ឍដូចជាការសាងសង់សណ្ឋាគារកាស៊ីណូនិងរីសតផ្សេងៗការសាងសង់ផ្លូវថែស្ពានអគ្គិសនីអ៊ីនធឺណិតនិងទឹកស្អាតលោកបន្ថែមថាក្រុមហ៊ុនបានចាប់ផ្ដើមស្ថាបនាផ្លូវថ្នល់តាមប្លង់មេនិងធ្វើការដឹកជញ្ជូនសម្ភារៈសាងសង់នៅថ្ងៃទី6ខែកក្កដាឆ្នាំ2009ការសាងសង់ប្រព័ន្ធផ្លូវថ្នល់ចែកចេញជា5ដំណាក់កាលការចុះបញ្ជីដីរដ្ឋចំនួន33ក្បាលនៅថ្ងៃទី19ខែមិថុនាឆ្នាំ2009និងប្លង់មេក្នុងការអភិវឌ្ឍអនុម័តនៅថ្ងៃទី9ខែតុលាឆ្នាំ2008និងក្នុងឆ្នាំ2013ក្រុមហ៊ុនមានការលំបាកក្នុងការអនុវត្តគម្រោងដោយសារទំនាស់ដីធ្លីលោកបន្តថាសន្តាគារផ្កាយ5 The Royal Sands កោះរុង Hotel
ក្នុងទឹកប្រាក់វិនិយោគចំនួន40លានដុល្លារសហរដ្ឋអាមេរិកជារមណីយដ្ឋានប្រភេទផ្ទះវីឡាជាប់ដោយអាងហែលទឹកមានចំនួន67វីឡាលើផ្ទៃដីទំហំ 7.2 ហិកតាស្ថិតនៅលើក្បាលដីលេខ8នៃប្លង់មេក្នុងភូមិសុកសានបានសម្ពោធដាក់ឲ្យដំណើរការក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៃសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី23ខែមេសាឆ្នាំ2018លោកបន្ថែមថាមិនមានការរុះរើរំលោភឋានប្រជាពលរដ្ឋពីភូមិកោះតូចនិងភូមិសុកសានទៅភូមិប្រែកវាយនោះទេគឺកាត់ជ្រៀលជួនប្រជាពលរដ្ឋចំនួនរួសារផ្អែកតាមអនុក្រឹត្យលេខ48អនក្របកចុះថ្ងៃទី4ខែមេសាឆ្នាំ2018សង់ផ្លូវគ្រួសក្រហមទទឹង12ម៉ែត្រនិងប្រព័ន្ធលូមានប្រវែងជាង40គីឡូម៉ែត្រនៃប្រព័ន្ធផ្លូវមេប្រវែង70គីឡូម៉ែត្រដែលបានអនុវត្តតបជាប់ចរាចររវាងភូមិទាំង4នៅលើកោះរុងដោយបច្ចុប្បន្នបន្តសាងសង់ផ្លូវចាក់បេតុងលើផ្លូវធ្វើជាបន្តទៀត។